ក្រុមហ៊ុនផលិតដែកនៅប្រទេសឥណ្ឌូនេស៊ីសម្លឹងឃើញឱកាសនៅក្នុងផែនការផ្លាស់ប្តូររដ្ឋធានីដ៏ពោពេញដោយមហិច្ឆតារបស់រដ្ឋាភិបាលក្រុមហ៊ុនផលិតដែកឯកជនដ៏ធំបំផុតនៅឥណ្ឌូនេស៊ីនឹងចំណាយប្រាក់ជិត$67 លានដើម្បីបង្កើនផលិតកម្មដែកខណៈដែលតម្រូវការដែកកើនឡើងមួយផ្នែកដោយសារគម្រោងសាងសង់ទាក់ទងនឹងការផ្លាស់ប្តូរមុខងារដូចជាអគាររដ្ឋាភិបាលសំខាន់ៗទៅកាន់ប្រជុំកោះបូនីអូក្រុមហ៊ុននេះនឹងបង្កើនសមត្ថភាពផលិតដែករបស់ខ្លួនជិត 40% ក្រុមការងារសារព័ត៌មាន Digital Cambodia លំអិតរឿងនេះដូចតទៅលោក Abenet Chu ប្រធានក្រុមហ៊ុនផលិតដែកថែប GOP របស់ឥណ្ឌូនេស៊ីបាននិយាយនៅក្នុងបទសម្ភាសន៍ជាមួយសារព័ត៌មានជប៉ុន Nikkei ថ្មីៗនេះថាក្រុមហ៊ុនលោករំពឹងថានឹងមានតម្រូវការដែកកាន់តែច្រើនពីការផ្លាស់ប្តូរទីតាំងរដ្ឋធានីរបស់ប្រទេសឥណ្ឌូនេស៊ីទៅកាន់ទីក្រុងនូសាន់តារាហើយក្រុមហ៊ុននេះបានសម្លឹងឃើញឱកាសពីការសាងសង់ហេដ្ឋារចនាសម្ព័ន្ធជាច្រើននៅទីនោះផងដែរទោះបីជាក្រុមហ៊ុន GOP មិនទាន់ទទួលបានកិច្ចសន្យាណាមួយសម្រាប់គម្រោងនេះក៏ដោយប៉ុន្តែប្រធានក្រុមនេះរំពឹងថាការផ្លាស់ប្តូររដ្ឋធានីចាកាតាទៅកាន់ទីក្រុងនូសាន់តារានេះនឹងរួមចំណែកដល់ការកើនឡើងនៃតម្រូវការក្នុងស្រុកទាំងមូលក្រុមហ៊ុន GOP ដែលក្លាយជាក្រុមហ៊ុនសាធារណៈនៅក្នុងឆ្នាំ2019នោះភាគច្រើនផលិតដែកសម្រាប់អាគារនិងហេដ្ឋារចនាសម្ព័ន្ធហើយដើម្បីឆ្លើយតបទៅនឹងតម្រូវការដែលចេះតែកើនឡើងនៅក្នុងវិស័យសំណង់ក្រុមហ៊ុននេះក្រុងនឹងបង្កើនសមត្ថភាពផលិតដែករបស់ខ្លួនជិត 40% គឺឡើងដល់3លានតោននៅក្នុងដំណាក់ឆ្នាំក្រោយនៅរោងចក្រតែមួយគត់របស់ខ្លួនគឺនៅទីក្រុងជីការុងចម្ងាយប្រហែល40គីឡូម៉ែត្រនៅភាគខាងកើតនៃទីក្រុងហ្សាកាតាគូរំលឹកថារដ្ឋាភិបាលឥណ្ឌូនេស៊ីក្រុងនឹងផ្លាស់ប្តូរទីតាំងរដ្ឋធានីនៅឆ្នាំ2024ព្រោះរដ្ឋាភិបាលមានបំណងលើកកម្ពស់កំណើនសេដ្ឋកិច្ចក្រមមន្ត្រីក៏បានមើលឃើញការផ្លាស់ប្តូរនេះថាជាការកាត់បន្ថយការកកស្ទះនៅក្នុងរដ្ឋធានីចាកាតាដែលជាតំបន់តែងតែលិចទឹកនិងមានប្រជាជនប្រមាណ10លាននាក់រស់នៅនិងរងការបំពុលបរិស្ថានយ៉ាងធ្ងន់ធ្ងរផងដែរទីក្រុងនូសាន់តារានេះត្រូវបានគេនឹកស្រមៃឃើញថាជាទីក្រុងសកលលោកពណ៌បៃតងនិងឆ្លាតវៃស្រស់ស្អាតបំផុតដែលនឹងធ្វើការអភិវឌ្ឍជាដំណាក់កាលបន្តរហូតដល់ឆ្នាំ2045ហើយប្រទេសឥណ្ឌូនេស៊ីកាលពីឆ្នាំមុនបានសន្យាថានឹងសម្រេចបានគោលដៅគ្មានការបំភាយឧស្ម័នទាំងស្រុងនៅត្រឹមឆ្នាំ2060ការកសាងរដ្ឋធានីថ្មីនេះត្រូវបានគេប៉ាន់ប្រមាណថានឹងចំណាយទុនវិនិយោគប្រមាណ35,000,000,000អាមេរិកហើយរដ្ឋាភិបាលឥណ្ឌូនេស៊ីក៏បានបើកទូលាយឲ្យប្រទេសនានាក៏ដូចជាវិស័យឯកជនអាចចូលរួមដើម្បីវិនិយោគអភិវឌ្ឍរដ្ឋធានីនេះផងដែរដោយកន្លងមកប្រទេសអារ៉ាប់រួមក៏បានសន្យានឹងចូលរួមវិនិយោគ$200,000,000លើការអភិវឌ្ឍរដ្ឋធានីថ្មីនេះផងដែរសមាគមឧស្សាហកម្មដែកថែបនិងដែកនៅក្នុងប្រទេសឥណ្ឌូនេស៊ីបានប៉ាន់ប្រមាណថាតម្រូវការដែកថែបនៅក្នុងប្រទេសដែលមានសេដ្ឋកិច្ចដ៏ធំបំផុតនៅតំបន់អាស៊ីអាគ្នេយ៍មួយនេះគឺនឹងកើនឡើង 7.6% នៅក្នុងសារពើពន្ធ2022ធៀបនឹងឆ្នាំមុនហើយក្រុមហ៊ុន GOP រំពឹងថាការអភិវឌ្ឍទីក្រុងនូសាន់តារានេះនឹងមានឥទ្ធិពលយ៉ាងខ្លាំងក្លាប្រសិនបើគិតនៅទូទាំងពិភពលោកវិញគឺថាស្ថានភាពដែកមិនសូវមានសក្តានុពលប៉ុន្មាននោះទេហើយបើតាមសមាគមដែកថែពិភពលោកបានឲ្យដឹងថាការផលិតដែកនៅក្នុងខែឧសភាបានធ្លាក់ចុះ 3.5% ធៀបនឹងខែដូចគ្នាកាលពីឆ្នាំមុនដែលជាការធ្លាក់ចុះជាប់គ្នារយៈពេល10ខែ
ការធ្លាក់ចុះនេះគឺដោយសារការរាតត្បាតនៃជំងឺ COVID-19 ការខ្វះខាតបន្ទះឈីបនិងការលុកលុយរបស់រុស្ស៊ីនៅអ៊ុយក្រែនក្រុមហ៊ុន GOP បានធ្វើការលក់ផលិតផលដែករបស់ខ្លួនស្ទើរតែអស់នៅក្នុងប្រទេសដែលមានសេដ្ឋកិច្ចរីកចម្រើនដោយឆាប់រហ័សមួយនេះខណៈដែលប្រទេសនេះមានចំនួនប្រជាជនសរុបជាង270លាននាក់ជាចំនួនមួយច្រើនជាងគេបំផុតទី4នៅក្នុងពិភពលោក។